មើលមិនដឹងទេបែរគុណសម្រាប់ខ្លួនរបស់ស្រីស្អាតមិនអន់ទេហើយមិនមិញពេលដែលបណ្ដោះក្បែរខ្ញុំគឺគ្មានសម្លេងអីតិចសោះធ្វើខ្ញុំភ័យយ៉ាងម៉េចយើងលោកប្រាប់នាងថាពួកយើងនៅណាមែនទេ និយាយពីការងារវិញតើនាងយើងចេះចង់ធ្វើទៅមិនក៏ចេះជិះជឿគេអញ្ចឹង នោះគឺជាល្បិចកលដ៏ខ្លាំងមួយតែប៉ុន្តែល្បិចមួយនេះគឺអាននេះជាអ្នកនឹកឃើញតែខ្ញុំក៏ចំណាយកម្លាំងបន្តិចនោះដែរ និយាយពីចំណុចសំខាន់ទៅ ចង់ធ្វើឲ្យចៅឈានជឿត្រូវមានត្រានិងវិជាសម្បត្តិរបស់ព្រះអង្គម្ចាស់តាមចាងបើសិនមិនខ្ញុំបានទៅកន្លែងរបស់គេលួចយកសម្បត្តិទៅគេតាក់ទងជាមួយនឹងអ្នកអង្គម្ចាស់តាមចាងកាលពីមុនសាក់មើលម្ដងទៀតទៅយើងលោកបាត់ភ្នែកអាចធ្វើកលឹកជនចេះកម្រើកខ្លួនឯងបានដែរហើយគេធ្វើត្រាដែលមានរូបរាងដូចគ្នាបែបមិនហើយចំណែកពាក្យសម្បត្តិវិញនោះគឺជាសមត្ថភាពរបស់អានីងចំមកគេរបៀបណាក៏ដឹងថាពាក្យសម្បត្តិនោះគឺប្រើជក់ឬក៏ជ្រលក់ទឹកដោះគោមកសរសេរគេឲ្យស៊ូឡានទៅចាប់អ្នកផ្ញើសម្បត្តិកាលពីមុននោះទៀត ដល់ថ្ងៃម្ដងទៀតនិយាយនិយាយ ខ្ញុំទេក្រោយពេលជាសួរចម្លើយគេហើយគេក៏គិតអស់កន្លះយាមទៀតទីបំផុតមកត្រៃពាក្យសម្បត្តិទៅបានត្រូវកំណៅទើបអាចបង្ហាញចេញមកបាន ឈិនចាយចេះស្វែងពីស្ងាត់ទៀតអី តើបើគេមានមុខមាត់ជាមនុស្សងាប់ប៉ុន្តែជាបានជំងឺផ្សំថ្នាំពិនអុកគំនូកុហកបោកប្រាស់តិចឬក៏ច្រើនអាចចេះខ្លះដែរ កំណត់តែខ្លាយម្លងអញនេះគឺនាងយើងចេះជាអ្នកនឹកឃើញហី អាក្រុមបេសកជនខ្លាយទៅជាក្រុមបេសកជនខ្លាញ់ខ្លាយចៅជៀនគឺត្រូវជូនពួកយើងឆ្លងកាត់កផែងតែមិនដែរអានេះពួកកែដែរទេ មិនចាំមិននោះទេរឿងដែលសម្រាប់ចៅជិនចាងហើយក៏អាចធ្វើបានច្បាស់ណាស់ពួកលោកបាននិយាយចំកបញ្ហាច្រើនយ៉ាងនេះ ក្រោយនេះបានគឺរួចហើយតើបើសម្រុកចូលទៅគឺនឹងបាត់បង់មនុស្សច្រើនណាស់អានេះមិនដែលចាត់ឲ្យពួកយើងនរណាម្នាក់មានរបួសនោះទេប្រើប្រាជ្ញាមិនប្រើកម្លាំង តបកូនចាយជាបងប្អូនពេលបែបនេះបានតែនិយាយលេងប៉ុណ្ណោះពួកយើងពិតជាជឿមិនទេ អ្នកផ្សេងមិនជឿនាងនៅមិនជឿទៀតទេធ្វើការដូចជាពួកយើងនេះគឺសុទ្ធតែជារឿងគ្រោះថ្នាក់ខ្លាំងណាស់ពួកយើងមិនជាមនុស្សល្ងងហើយនរណាអាចបដូរស្លាប់រស់ជាមួយនឹងពួកយើងដែលពិតប្រាកដបានទៅអានេះមានក្បាច់គុណពូកែគឺឆ្លៀសវៃគឺពុតទៅលើចំណុចពីរហើយគេអាចធ្វើជាម្ចាស់សំណាក់នោះឆ្នាំនោះអ្នករស័យរបស់ក្រុមខ្មោចអត់ឃ្លានផ្ទុះគេចូលក្នុងភ្នំភ្លើងបានអស់ចង់ជំនាញ4ដើមហើយទៅអាចជួយសង្គ្រោះជនលោកមានអាយុ5ឆ្នាំនិងជាគ្រូជននោះឲ្យចេញមកបានស្ដេចអង្គមុនត្រូវពើរបស់ជនជាតិស៊ូមានក្រុមចាស់របស់ក្រុមឋាននរករកសម្រាប់ខ្លួនខ្លាចមានទោសគេជាអ្នកទទួលបញ្ជាភ្លាមហើយក្នុងពេលនរកឃាតករពិតឲ្យឃើញគឺទើបអាចមានជីវិតរស់បានសំណាក់លីតារបស់យើងច្រើនជាអ្នកធ្វើការរបស់ពួកនេះឆ្ងាយណាស់មិនមែនចេញមកពីក្រុមទី3ទី4ធ្វើជាម្ចាស់សំណាក់រងនោះទេអានេះគឺជាអ្វីទៅសមាជិករបស់ក្រុមឋាននរកគេបំបែកនៃនេះបានយ៉ាងម៉េចទៅពួកយើងលើកទីឡើងនេះថាទៅជាបងប្អូនពិតប្រាកដដែរទេ ពួកលោកបានតែកោអានជួយស្ដាច់អូនជាមួយគេក៏ប្រតិរឿងនេះដែរ នោះប្រកាសណាស់នោះប្រកាសជានាងហើយស្រីស្អាតនាងដឹងទេគេខ្លាចនាងទៅរបួសខ្លាំងណាស់ថ្ងៃនោះគេលើថានាងចង់ធ្វើឃាតចូលជាងហើយបេះនោះស្ទើរទៅលើចេញមកខាងក្រៅហើយស្រីស្អាតណាស់ ខ្ញុំជឿអង្គចាច់ច្បាស់ត្រូវខែម្លងទៀតអីត្រូវហើយឆ្លងកាត់បែបនេះការខូចខាតទីបំផុតនិងសុខភាពបំផុតអើប៉ុន្តែនាងមិនខ្លាចទេនាងគឺជាអង្គចាស់នាងខ្លាចខ្លាចស្រាប់ហើយពេលដែលប្រថុយបង្ហាញចំណុចសិនតែគឺជាភាពអក្រិតវិញដល់ពេលនោះឲ្យតែនិយាយស្អីធ្វើការតាមទឹកមុខរបស់នាងយើងគឺបានហើយគេបាននៅក្រុមជាមួយកងទ័ពគឺប្រតែចង់ទុកទៅនឹងជ័យជាងត្រូវតែនិយាយជាមួយជ័យជាងមិនឈប់ទើបអាចធ្វើឲ្យគេគ្មានពេលប្រទះឃើញចំណុចដែលមិនប្រក្រតីអឺល្អចាស់លោកចាត់ទៅវិញនោះគេគឺជាមេក្រុមបេសកជនបើបែកការគិតយ៉ាងម៉េចទៅ នេះគឺជាក្រុមបេសកជនគឺថាយើងគឺជាមន្ត្រីកំណត់ទី3ទាំងមូលលោកត្រឹមតែជាមេធំម្នាក់ទេយើងខ្វះជីវធម៌ផង លោកមិនតបចេញលោកនៅក្រុមម្នាក់នេះគឺជាមនុស្សពិតដើមឡើយគឺចូលនិវត្តន៍ក្នុងផ្ទះហើយខ្ញុំខ្លាញ់បន្លំរាជសារពី5 50មក ពិតផងខ្លាញ់ខ្លាយផងអាចបោកប្រាស់ជនជាតិអានបានខ្លាំងណាស់ជាស្រ័យផងខ្ញុំរវល់ការងារខ្វះការគួរសមហើយ លោកចាទូលោកមិនតបចេញជួយរៀបចំដំណើរទាំងមូលឲ្យពួកជិង សមជាលោកម្ចាស់នេះមែនសមជាសំណាក់លឺតាមែនរយៈពេលដ៏ខ្លីហើយរៀបចំក្រុមបេសកជនខ្លាយៗធំយ៉ាងនេះបានទៅហើយសូម្បីតែខ្ញុំក៏វាតែឆាញ់ផងដែរណា ពេលវេលាធំញ៉ៃខ្លាំងពេកមនុស្សល្អពិបាករស់ខ្លាំងណាស់លោកមកអង្គរៈទៅទៅខ្លាំងងីនឹងលើខ្លាំងគេស្ពុកស្រុបអ៊ុនអ្នកខ្លះទេឈួតអ្នកខ្លះកំសាជាពិសេសអ្នកអង្គម្ចាស់លីម្នាក់នោះគឺពិតជាមិនស័ក្តិសមនោះទេ គឺអន់បន្តិចមែនតែមានការលំបាកមិនអីទេអប់រំបានល្អ ទុកចិត្តចុះមិនដឹងថាលោកមានតបចេះរៀបចំមុខកំផែងចាំមិនហើយទេ ខ្ញុំជួបពួកលោកឆ្លងកាត់កប៉េងដល់ផ្ទាល់ធានាថាក្រៅពីខ្ញុំហើយគ្មាននរណាអាចឃើញមុខមាត់របស់ពួកលោកទេ ដល់អរគុណលោកតបចេញចាំចេញដំណើរ ចេញដំណើរ លោកមានតបចេះពិតជាគិតបានមកចត់មែនអរគុណ